lên sạp cùng bố rấy ông cổ. Tí ní, vị trí xong lên sạp cùng bố rấy ông cổ. South Chicken Road, Krung Roland, North Carolina, South America. The chuk some lane sat kumbarayanko, cheer some lane promo padom kmai, chum wings a colo, lam bay tie a saka be a vapator, a rayator, tum name tum lop, propane. Nâng ạ tạ sinh nhàn chết khmai ở ban công vùng to riêng tờ. Cám vị thịp sai rồi bỏ xâm lên vị chữ sạc công bà rây ông có, rú miến, bố rơ miến chết, bót vị cha rơ nạc cả thá, nâng nê tìm xem xếm, lâu chía, bỏ vót tà xa, xong công vị chía ọp rũm, sát sná, vọt vật thóa, nâng nê tìm vệ tê ca sở rây, lạc nâng lạc. ខ្ញុំព្រះករុណាចម្បាតអោកខំសឿកសូមនមស្ការចំពោះព្រះធេរានិធិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងវិជ្ជានិស្សិតវិទ្យុសំឡេងសាគមបៃកោជាទីគោរពប្រោអានអូទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈបរិយៈសូមមានដល់ប្រៃគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសក្ការៈចូលវិធានតរៀងទៅកុំបីគ្មានគ្មានឡើយ ลำดับต่อตอนนี้ยำกันนายยำบาทส่งชวนกรรมปฏิบัติสายประจำไตรสอบดับปีโรดแค่ปักกุนชนำโบกอาตสะปุตสะกรายปีปอนปรามร้อยหกสิบระดับไตรตีมาไปบวนแค่มีนาคือสกรายปีปอนดับประปีกรรมปฏิบัติสายแค่นี้รวมเมียนปอนเมียนเจียปอนเมียนอันตรายเจียสกรายเรียกาปีสกรรมเพียบคลาคลาเดือดสะคมเรียงโกเนตีจูนลำดับเซมเซ นั้นบรรจบคำที่ได้การอ่านเปิดใจใบดอกเอ๋ยเจียมตอนสถานีก็สมลงนี้อันเชิญจะทูลปอนเมียนเรื่องเจียหนึ่งอันตรายเจียเรียกการดอยในเนียงเมียนสมบัติพิธีกรรมน้องปิงเจ้าหนักยมสมอกุลในปีนี้หนักยมสมจูนปอนเมียนสำคัญสำคัญประจำทางไอเจียมเมืองสังคณะปะโปรจุจนกัมพูชีพร้อมชุบจุมุกนักปะโปรช่างดามบริจัยอัมพีเรื่องกุลกาปไตขนองกนักปะโปรช่าง องค์การเชียงหกสิบเตรียมตีเอาเสือบังเกตกระในบ้านสำหรับโลบเดตแกมไล่อย่างวิ่งอัตยตาประเทศกนักปะโปรช่างปรับปีวิธีสร้างรูปตะพอลกาสิโกไอบานดำไล่ไทยยูนิเซสเก่าตัวกรมหุ่นนมจีบตะพอลตะดอกโกสตรีขมายเตลวนในอามริกก็ได้ขันเชียงตุ่มนองจีบจอมรุยรอลให้สำหรับเฟื่อแต่อาวุธน้อยเคลียร์ดองตีในจุฬาบรรทัยจะปอนปฏิเสธมันบานบริจาคประเทศออสเตรเลียได้กบพงมีเรื่องอัศรัย เนื้อขยมสมจูนปอดเมียนพุษาคณะปะโปรช่างบัญชาตั้งมนตรีชนกบุรบกลุ่นปรามรูปสมจูบจ่อจ่าจิมุกคณะปะกรรมนายตามระยะรัฐมนตรีกระทรวงมหาดไทยดามใบจดเชยพิษสากรณ์ในกระทรวงจัตหาคณะปะเฟอร์สมัยวิสามัญเจริญกบาลมาสินคณะปะข้อปีและคันธิกะนังสมนาดอกปิดสลาวเชงโดมีคมมรักปะดามีคมมรายเรียง สำนักสมจูบโจชาระบกนาปะประชังเฟือแรงตามระยะลิขิตมวยฉบับโจการเป็นไพปี้ขายมีนานี้พิจารณาการกระทรวงมหาดไทยดามใบสมจูบลูกโซเคยเรื่องนางลูกโซเคยโจเชอัมปีคลำซาลิขิตระบบลูกโซเคยการประกาศสมจูบเพื่อกีจมูกกระทรวงมหาดไทยปีสำนักนาปะประชังในปีนี้กล่าวบีกระทรวงมหาดไทยแบบแคลิขิตการกระนาปะประชังปราบทาม สมัยวิสามัญเชิญเดินบนเทียนอนุบนเทียนกระดาษปัดไม่กาปีด้ามคายมีนับโดยนางประกาศสายสปรัมปีในเลขาธิการรบกระดาษปัดประชันในบันดมกอตุกในขนมกระทรวงมหาดไทยกาปีฉน้ำปีปอนดับใบนางสำนักรบกระทรวงสนาเอากระดาษปัดประชันดอกปีสลับเจงคือปีสลับโดมีคมบำราปัดดามีคมบำราเรีย
លោកសុខេជួបការប្រឹក្សាទី 27 ខែមីនាបានរៀបរាប់ថាអនុអ្នកនៅសល់មានរយៈពេលតិចជាង15ខែក្រុមការបរិស្ថានដែលលោកសុខេស៊ីបានដាក់ពាក្យលើលែងពីដំណែងជាប្រធានគណៈបកការបិទថ្ងៃទី 11 ខែកុម្ភៈឆ្នាំ2007បានចាត់តំណាងអគ្គនាយករដ្ឋបាលលោកសុខេរំតេកសួងអភិបាលបានចាត់តំណាងអគ្គនាយករដ្ឋបាលលោកសុខេបានពាក់ព័ន្ធទៅនឹងករណីធ្វើសម័យរបស់គណៈបកប្រឆាំងការបិទថ្ងៃទី 2 ខែមីនាឆ្នាំ2007ដែលក្រសួងចោទថាបានធ្វើខុសលក្
អង្គការជាង60ទៀមទីឲ្យស៊ើបអង្កេតករណីបាញ់សម្លាប់លោកកែមលីឡើងវិញអង្គការសង្គមស៊ីវិលជាង60បានចេញប្រកាសព័ត៌មានរួមគ្នាកាលពីថ្ងៃមុនសមិញទៀមទីបង្កើតគណៈកម្មការឯករាជ្យមួយដើម្បីស៊ើបអង្កេតករណីបាញ់សម្លាប់លោកកែមលីឡើងវិញបន្ទាប់ពីតុលាការដំបងបានសម្រេចប្រទានទោសជាប់សម្លាប់ដាក់ពន្ធនាគារអស់មួយជីវិត ឆាក្រមស្រាលដំបងលោកលៀងសំណាក់បានសម្រេចចោលជួបសម្លាប់ពេលបើកិច្ចកម្មកិត្តិយសជាមុនលើលោកកែមលីនិងកម្មវត្តខុសច្បាប់តាមមាត្រា 290 និង 490កែ លោកជួបសម្លាប់ត្រូវបានកណ្ដឹងថាជារួមរយៈបំណងដែលត្រូវបានចាប់ខ្លួនភ្លាមៗក្រោយពីនឹងការបានសម្លាប់លោកកែមលេខការវិធានទីតាប់ការកណ្ដាលឆ្នាំ2006អតីតប្រធានគណៈបកប្រឆាំងប្រាប់ពីវិធីសាស្ត្រលោកប្រតិផលឲ្យកសិករបានអំឡែងថ្លៃនៅថ្ងៃនេះអតីតប្រធានគណៈបកប្រឆាំងលោកសាមស៊ីបានលើកតាម Facebook ថា សូមជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពនិងជាទីនឹករលឹកថ្ងៃនេះខ្ញុំសូមនិយាយអំពីបញ្ហាកសិកម្មជីវភាពរស់នៅរបស់ប្រជាកសិករនិងនយោបាយកសិកម្មរបស់រដ្ឋាភិបាលនៅប្រទេសណាក៏ដោយក្នុងពិភពលោកសូម្បីតែប្រទេសជឿនលឿនដែលគេមានជីវភាពរស់នៅខ្ពស់បំផុតក៏គេតែងតែជួយកសិកររបស់គេរដ្ឋាភិបាលក្នុងអរិយប្រទេសទាំងអស់ក្នុងពិភពលោក ដោយជាសហរដ្ឋអាមេរិកបារាំងអូស្ត្រាលីជប៉ុនរដ្ឋាភិបាលនោះអនុវត្តនយោបាយកសិកម្មដើម្បីទ្រទ្រង់ជីវភាពរស់នៅរបស់ប្រជាកសិករក្នុងប្រទេសទាំងនោះទិដ្ឋភាពមួយដ៏សំខាន់នៃនយោបាយកសិកម្មដើម្បីទ្រទ្រង់ជីវភាពប្រជាកសិករគឺការរៀបចំទីផ្សារការទ្រទ្រង់តម្លៃកសិផលលើទីផ្សារដើម្បីធានាឲ្យកសិករ ប្រកបអាជីវកម្មកសិកម្មដោយទទួលផលទទួលប្រាក់ចំណេញគ្រប់គ្រាន់ដើម្បីទ្រទ្រង់ជីវភាពរស់នៅឲ្យបានសមរម្យការជាការសោកស្ដាយនៅប្រទេសកម្ពុជាយើងឃើញថារដ្ឋាភិបាលមិនយកចិត្តទុកដាក់ចំពោះវិស័យកសិកម្មនេះឲ្យបានត្រឹមត្រូវឡើយជាពិសេសបណ្ដោយប្រឡែងឲ្យកសិករជួបការលំបាកយ៉ាងធ្ងន់ធ្ងរបំផុតក្នុងជីវភាពរស់នៅរបស់លោក យើងឃើញថាប្រជាកសិករនៅប្រទេសកម្ពុជាធ្វើស្រែធ្វើចម្ការវូនដល់ឆ្នាំចុងក្រោយនេះគឺធ្វើខាតរាល់ឆ្នាំដោយសារអីវ៉ាន់ដែលទិញពីគេមានដូចជាជីកសិកម្មថ្នាំកសិកម្មប្រេងឥន្ធនៈសូម្បីតែតម្លៃពលកម្មគឺថ្លៃហើយកាន់តែថ្លៃឡើងថ្លៃឡើងតែបើតម្លៃនៃផលដំណាំដែលលក់ទៅឲ្យគេវិញគឺថោកជាទីបំផុត យើងឃើញថាស្រូវអង្ករពោតសណ្ដែកដំឡូងនិងផលិតផលកសិកម្មដទៃទៀតតម្លៃនោះគឺធ្លាក់ចុះលើទីផ្សារពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យកសិករទទួលការបង់ខាតយ៉ាងធ្ងន់ធ្ងរដោយសារតែខាតរាល់ឆ្នាំនេះហើយដែលតម្រូវឲ្យកសិករទៅខ្ចីប្រាក់ពីធនាគារពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយចំពាក់គេកាន់តែច្រើនឡើងច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំ កសិករត្រូវទៅខ្ចីលុយពីគេនេះគឺដើម្បីបំពេញកង្វះខាតដោយសារកង្វះខាតមានជារៀងរាល់ឆ្នាំត្រូវតែទៅខ្ចីប្រាក់ពីគេរៀងរាល់ឆ្នាំដែរសរុបទៅបំណុលរបស់កសិករគឺកាន់តែច្រើនឡើងច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំហើយបងប្អូនប្រជាកសិករមួយចំនួនធំមិនអាចសូម្បីតែរកប្រាក់ទៅបង់ការប្រាក់ឲ្យគេមិនគ្រប់គ្រាន់ផងខ្ញុំមិននិយាយថាសងដើមទេគ្រាន់តែបង់ការប្រាក់ក៏មិនគ្រប់គ្រាន់ដែរ
ដូច្នេះបងប្អូនកសិករយើងត្រូវប្រឈមមុខពីការរឹបអូសទ្រព្យសម្បត្តិដែលបានយកទៅបញ្ចាំ គឺដីធ្លីស្រែចម្ការផ្ទះសំបែងប្រជាកសិករមួយចំនួនធំត្រូវបាត់បង់ទ្រព្យសម្បត្តិដែលយកទៅដាក់បញ្ចាំដូច្នេះយើងឃើញប្រជាកសិករជាច្រើនរាប់ម៉ឺនរាប់សែនចូលលៀនអ្នកដែលបង្ខំចិត្តទៅស៊ីឈ្នួលគេនៅប្រទេសជិតខាងទៅចំណាក់ស្រុកជួនកាលកូនទៅធ្វើការនៅប្រទេសថៃដើម្បីផ្ញើលុយឲ្យម៉ែឪ សងបំណុលជួនកាលផ្ញើលុយដើម្បីក្រំតែឲ្យម៉ែឪបង់ការប្រាក់ឲ្យធនាគារឲ្យគ្រឹះស្ថាននីក្រូហិរញ្ញវត្ថុកុំឲ្យគេរឹបអូសទ្រព្យសម្បត្តិតែប៉ុណ្ណោះនេះឃើញថាជានយោបាយកសិកម្មដែលមិនឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាកសិករគឺជាការប្រងើយកន្តើយមិនយកចិត្តទុកដាក់មិនទទួលខុសត្រូវចំពោះប្រជាកសិករធ្វើឲ្យប្រជាកសិករក្រវេទនី អស់សង្ឃឹមបង្ខំចិត្តចំណាក់ស្រុកកាន់តែច្រើនឡើងច្រើនឡើងដូច្នេះខ្ញុំសូមស្នើឲ្យរដ្ឋាភិបាលអនុវត្តនយោបាយកសិកម្មឲ្យបានពេញលេញក្នុងទិដ្ឋភាពមួយដ៏សំខាន់នៃនយោបាយកសិកម្មដែលខ្ញុំបានលើកឡើងឲ្យបានមិញគឺយើងត្រូវតែបង្កើតប្រព័ន្ធពិសេសមួយដែលមានយន្តការរបស់វាដែលមានហេដ្ឋារចនាសម្ព័ន្ធដែលមានសម្ភារៈហើយដែលមានថវិកាដើម្បីឲ្យប្រព័ន្ធ ប្រព័ន្ធដែលទ្រទ្រង់ដំណើរកសិផលនៅលើទីផ្សារនោះវាអាចដំណើរការបានល្អត្រឹមត្រូវប្រព័ន្ធនោះគឺទីមួយមានការកំណត់យន្តការគឺកំណត់ថ្លៃអបបរមាទៀបបំផុតនៃផលដំណាំនីមួយៗដូចជាស្រូវមិនត្រូវឲ្យតម្លៃស្រូវចុះទៀបជាងយើងថាជាឧទាហរណ៍ចុះ1200រៀលក្នុង1គីឡូក្រាមថ្លៃពោតសណ្តែកដំឡូង ក៏យើងត្រូវតែកំណត់ថ្លៃអបបរមាទៀបបំផុតយើងត្រូវលៃលកធ្វើម៉េចកុំឲ្យថ្លៃនឹងវាចុះទៀបជាងតម្លៃដែលយើងកំណត់នឹងហើយដែលចាប់ផ្ដើមមានយន្តការដែលចាប់ផ្ដើមដំណើរការពេលណាតម្លៃកសិផលនីមួយៗនឹងធ្លាក់ចុះក្រោមការកំណត់អបបរមាទៀបបំផុតយន្តការនោះគឺតម្រូវឲ្យរដ្ឋអំណាចតាមរយៈស្ថាប័នជំនាញ គឺត្រូវតែប្រមូលទិញកសិផលទាំងអស់នោះក្នុងតម្លៃទាបបំផុតនោះហើយតម្រូវឲ្យមានហេដ្ឋារចនាសម្ព័ន្ធគឺត្រូវមានឃ្លាំងដើម្បីស្តុកដើម្បីផ្ទុកផលិតផលកសិកម្មដែលប្រមូលទិញពីកសិករនោះអញ្ចឹងត្រូវមានមធ្យោបាយដឹកជញ្ជូនត្រូវមានឃ្លាំងដើម្បីស្តុកផលដំណាំទាំងអស់នោះត្រូវមានហេដ្ឋារចនាសម្ព័ន្ធសម្ភារៈឧបករណ៍ផ្សេងៗទៀត ដោយជាម៉ាស៊ីនដើម្បីសម្ងួតស្រូវសម្ងួតដំឡូងឲ្យស្របទៅនឹងលក្ខណៈពាណិជ្ជកម្មចាំបាច់ដើម្បីយកទៅលក់ក្នុងតម្លៃសមរម្យហើយរដ្ឋអំណាចតាមរយៈក្រសួងពាណិជ្ជកម្មនេះជាពិសេសគឺត្រូវរកទីផ្សារត្រូវស្រាវជ្រាវទៅទំនាក់ទំនងជាមួយនឹងអន្តរជាតិប្រទេសទាំងអស់ក្នុងពិភពលោកក្រុមហ៊ុនទាំងអស់ក្រុមហ៊ុននាំចេញនាំចូល ដើម្បីរកទីផ្សារឲ្យកសិផលរបស់កសិករខ្មែរក្រសួងពាណិជ្ជកម្មគ្មានតួនាទីអីសំខាន់ក្រៅពីរកទីផ្សារដើម្បីផលិតផលជាតិផលិតផលដែលផលិតនៅប្រទេសកម្ពុជាហើយផលិតផលដែលសំខាន់បំផុតសម្រាប់ជីវភាពប្រជារាស្ត្រជាពិសេសជីវភាពកសិករគឺផលិតផលកសិកម្មនោះហើយ និយាយសរុបទៅត្រូវតែមានប្រព័ន្ធមួយពិសេសច្បាស់លាស់មានយន្តការរបស់វាមានហេដ្ឋារចនាសម្ព័ន្ធមានសម្ភារៈមានឧបករណ៍របស់វាហើយមានថវិការគ្រប់គ្រាន់ដើម្បីធ្វើឲ្យប្រព័ន្ធនោះដំណើរការគឺប្រព័ន្ធដែលអាចធានាតម្លៃខ្ពស់សមរម្យចំពោះផលិតផលកសិកម្មថវិការនោះគឺជាអតិភិបពជាប្រដ្ឋខ្មែរ ចំនួនច្រើនលើសលុកចិត្តសិបទៅ80%គឺជាប្រជាកសិករតួនាទីរបស់រដ្ឋាភិបាលគឺត្រូវតែធានាការពារជីវភាពប្រជាពលរដ្ឋរបស់ខ្លួនបើរដ្ឋាភិបាលមិនយកចិត្តទុកដាក់មិនការពារជីវភាពប្រជាពលរដ្ឋរបស់ខ្លួនជាពិសេសប្រជាកសិករដែលមានចំនួនច្រើនលើសលុកនោះគឺរដ្ឋាភិបាលនោះមិនបំពេញតួនាទីរបស់ខ្លួនឲ្យបានត្រឹមត្រូវទេ ហើយប្រឡែងកសិករចោលបណ្ដោយឲ្យកសិកររាប់ម៉ឺនរាប់សែនរាប់លាននាក់ចំណាក់ស្រុកមិនអាចរស់នៅលើទឹកដីកំណើតរបស់ខ្លួនចំពាក់លុយគេវាន់ក
ត្រូវប្រឈមមុខការរឹបអូសដីធ្លីទ្រព្យសម្បត្តិផ្ទះសម្បែងគឺកសិករខ្មែរចំនួនច្រើនលើសលប់ប្រឈមមុខនឹងបញ្ហាជីវភាពដ៏ធ្ងន់ធ្ងរចូលទៅដល់ថ្នាក់អស់សង្ឃឹមហើយតួនាទីរបស់រដ្ឋាភិបាលគឺការពារគឺទ្រទ្រង់គឺលើកដំកើងជីវភាពរបស់ប្រជាពលរដ្ឋខ្លួនតែបើរដ្ឋ មិនយកចិត្តទុកដាក់ចំពោះជីវភាពប្រជាពលរដ្ឋតារដ្ឋនឹងធ្វើអីរដ្ឋនឹងមិនបំពេញតួនាទីរបស់ខ្លួនទេរដ្ឋាភិបាលដែលបំពេញតួនាទីរបស់ខ្លួនយ៉ាងពេញលេញត្រូវតែរៀបចំប្រព័ន្ធមួយពិសេសមានយន្តការរបស់វាមានហេដ្ឋារចនាសម្ព័ន្ធរបស់វាមានថវិកាដើម្បីធានាឲ្យប្រព័ន្ធនោះដំណើរការយ៉ាងត្រឹមត្រូវ ធានាជីវភាពរស់នៅរបស់ប្រជាកសិករក្នុងនោះគឺធានាទីផ្សារឲ្យប្រជាកសិករទូទាំងប្រទេសអាចលក់ផលដំណាំរបស់លោកក្នុងតម្លៃខ្ពស់សមរម្យខ្ពស់សមរម្យនឹងមានន័យថាតម្លៃដែលធានាជីវភាពរស់នៅរបស់ប្រជាកសិករឲ្យបានសមរម្យឲ្យបានត្រឹមត្រូវរស់យ៉ាងថ្លៃថ្នូរ លើទឹកដីកំណើតរបស់យើងទាំងអស់គ្នាមិនចាំបាច់ចំណាក់ស្រុកចាក់ចេញពីភូមិកំណើតបែកបាក់គ្រួសារទៅស៊ីឈ្នួលបរទេសមិនត្រឹមត្រូវទេយើងត្រូវតែគិតគូរឡើងវិញបញ្ហាកសិកម្មបញ្ហាជីវភាពរស់នៅរបស់ប្រជាកសិករហើយត្រូវតែរៀបចំនយោបាយកសិកម្មមួយដែលឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាកសិករខ្មែរជារៀងរាល់ឆ្នាំ ពេលរៀបចំថវិកាជាតិម្ដងម្ដងត្រូវផ្ដល់អតិភិបឲ្យជីវភាពរស់នៅរបស់ប្រជាកសិករត្រូវតែលៃលោកធ្វើយ៉ាងដូចម្ដេចដើម្បីប្រមូលធនធានគ្រប់គ្រាន់ក្នុងការផ្ដល់ថវិកាទ្រទ្រង់នយោបាយកសិកម្មនេះបើយើងកាត់បន្ថយអំពើពុករលួយតែបន្តិចគឺយើងអាចប្រមូលថវិកាបានច្រើនណាស់ដើម្បីទ្រទ្រង់ នយោបាយកសិកម្មនេះមួយឆ្នាំរដ្ឋបាត់បង់ថវិការាប់រយលានដុល្លារដោយសារតែអំពើពុករលួយប្រមាណជាង10ឆ្នាំមុនមានអង្គការសហរដ្ឋអាមេរិក USAID ភ្នាក់ងារជំនួយសហរដ្ឋអាមេរិកដែលផ្ដល់ទៅឲ្យប្រទេសក្រីក្របានស្រាវជ្រាវស្ថានភាពនៅប្រទេសកម្ពុជា ហើយបានឲ្យដឹងថាមួយឆ្នាំដោយសារអំពើពុករលួយរដ្ឋបាត់បង់ចំណូលរហូតទៅដល់ 500 លានដុល្លារនិង 10 ឆ្នាំមុន 12 ឆ្នាំមុនតែក្នុងរយៈពេល 10 ទៅ 12 ឆ្នាំដែលកន្លងផុតទៅនេះថវិកាជាតិបានកើនឡើងច្រើនណាស់ហើយអំពើពុករលួយក៏កើនឡើងច្រើនណាស់ដែរអំពើពុករលួយនោះគឺការកឹបកេង ថវិការជាតិការកឹបកេងប្រាក់ចំណូលរបស់រដ្ឋឲ្យរដ្ឋបាត់ចំណូលរបស់ខ្លួនហើយការបំពោងចំណាយនេះគឺជាអំពើពុករលួយម្យ៉ាងទៀតដែលធ្វើឲ្យរដ្ឋខាតបង់ថវិការបស់ខ្លួនបើយើងទប់ស្កាត់ការកឹបកេងប្រាក់ចំណូលរបស់រដ្ឋផងយើងទប់ស្កាត់ការបំពោងចំណាយរបស់រដ្ឋផង គឺយើងអាចប្រមូលថវិកាបង្កើនថវិកាយ៉ាងច្រើនហើយយើងត្រូវតែយកថវិកាដែលយើងបង្កើនបាននោះយកទៅទ្រទ្រង់នយោបាយកសិកម្មទ្រទ្រង់ប្រព័ន្ធពិសេសដែលខ្ញុំបានលើកឡើងអ្បាញ់មិញតែទោះជាយ៉ាងណាចំណាយដើម្បីទ្រទ្រង់ប្រព័ន្ធធានាថ្លៃកសិផលនេះគឺជាអតិភិប យើងចំណាយលើវិស័យសាធារណការយើងចំណាយលើវិស័យសង្គមកិច្ចយើងចំណាយលើវិស័យអប់រំយើងចំណាយលើវិស័យសុខាភិបាលជាចំណាយដល់ត្រឹមត្រូវចំណាយសមហេតុសមផលប៉ុន្តែចំណាយដើម្បីទ្រទ្រង់តម្លៃកសិផលនេះក៏ជាចំណាយចាំបាច់ត្រឹមត្រូវជាទីបំផុតដែរសូមអរគុណសូមជម្រាបលា នៅមុនបတ်បញ្ចប់ព័ត៌មានជាតិពីកម្មវិធីវិទ្យុសាគរមរិអង្គរសូមជូនបទចម្រៀងមួយបទមានចំណងជើងថាសំគ្រោះជាតិបទនេះត្រូវបានផ្សព្វផ្សាយតទៅគ្នាតាម Facebook មុនអាកាសបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់សូមងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញ
យោងតាមការលើកឡើងរបស់មន្ត្រីការពាជាកូរ៉េខាងត្បូងនៅថ្ងៃសុក្រនេះបានបានដឹងថាប្រទេសអាចការកូរ៉េខាងជើងហាក់ដូចជាបានបញ្ចប់ការរៀបចំសម្រាប់ការធ្វើតេស្តនុយក្លេអ៊ែរមួយផ្សេងទៀតនៅកំពុងសម្រាប់ចុងក្រោយពីលោកគីមចុងអ៊ុនដើម្បីឈានទៅដល់ការធ្វើតេស្តស្លាបងមីស៊ីលម្ដងទៀត មន្ត្រីការពាជាកូរ៉េខាងត្បូងបានលើកឡើងក្នុងលក្ខខណ្ឌសូមឲ្យមជ្ឈិមឈ្មោះថាខ្លួនបានវាតម្លៃថាប្រទេសកូរ៉េខាងជើងមានសមត្ថភាពអាចធ្វើតេស្តអាវុធនុយក្លេអ៊ែរក្នុងរយៈពេលតែប្រមាណម៉ោងប៉ុណ្ណោះបន្ទាប់ពីមានការបញ្ជាពីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនប្រទេសកូរ៉េខាងត្បូងកំពុងឆ្លងមើលយ៉ាងជិតស្និទ្ធនឹងរោងចក្រនុយក្លេអ៊ែររបស់កូរ៉េខាងជើងដែលពាក់ព័ន្ធទៅនឹងការរួមបញ្
ប្រទេសដែលថាការបង្កជំនួសនឹងការញុយញង់ដែលប្រទេសខ្លែនឹងខ្លាយជាការធ្វើទេលវិប្រាំមួយរបស់ប្រទេសកូរ៉េខាងជើងច្បាស់ជានឹងកើតមានឡើង ជារដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេបានបញ្ជាក់ថាលោកឬភារកិច្ចរបស់លោកបានបរិច្ចាគប្រាក់ឲ្យនាយកសាលាជាតិយុមមួយរបស់ជប៉ុនដែលកំពុងមានរឿងអាស្រ័យនោះទេការបដិសេធនេះគឺបន្ទាប់ពីលោកនាយកសាលាលោកយ៉ាស៊ូណូគីបានបញ្ជាក់ការពីថ្ងៃប្រហោះថាលោកបានទទួលប្រាក់ 1,000,000 yen វិលលោកស៊ិនស៊ូអាបេតាមរយៈប្រព័ន្ធរបស់លោកអាបេសាលារៀនមួយនេះកំពុងស្ថិតក្នុងភាពចម្រុងចម្រាសពាក់ព័ន្ធទៅនឹងកម្មវិធីសិក្សាបែបយុទ្ធនិយមនិងការបង់ប្រាក់ជួយដឹកក្នុងដំណើរទៀបគឺត្រឹមតែ1%នៃដំណើរទីផ្សាររឿងអាស្រ័យនេះបានសាយភាយទូទាំងប្រទេសជប៉ុននិងបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការគ្រប់គ្រងរបស់លោកស៊ិនស៊ូអាបេលោកអាបេបានប្រាប់សភាជប៉ុនថាលោកនឹងព្យាយាមឬក៏ចរចាជាម
ដែលបានចូលរួមក្នុងការប្រជុំនៅក្នុងសភាតែម្ដងចំពោះបញ្ហានេះ ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានរដ្ឋជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានតទៅនេះជាបាទសូមជម្រាបសារជាថ្មីម្ដងទៀតនៅសហគមន៍រែកកោតរបស់យើងបាទសូមជម្រាបសារជាថ្មីម្ដងទៀតនៅសហគមន៍រែកកោតរបស់យើងសប្ដាហ៍នេះមានជាបាទពលរដ្ឋជាបាទលោកសូសុភ័ក្រលោកបងសុភឿនហើយបានបន្ថែម មនុស្សទៀតគឺលោកកៅសុខុមដែលបានផ្លាស់ទីនៅទីយុតិការដ្ឋញូវយ៉កមកនៅឡំបតុនមកពេលមីនុតពីសហគមន៍រែកកោតរបស់យើងលោកបានមកជួយដឹកជញ្ជូនឈើនឹងប្រមាណថ្ងៃហើយមិនដែលខកខានទេឈើនឹងបានជញ្ជូនមកតែ 7 ដុល្លារហ្នឹងវាមកគិតជាលុយជាកាក់វាប្រតាមដាប់ដុល្លារវាប្រមាណវាពំពេលប្រហែល100ដែរបាទប៉ុន្តែយើងទិញបានថោកណាស់បាទហើយយើងខំដឹកជញ្ជូនមកដើម្បីសាងសង់នានាដូចជាសង់រោងរកសាលសសមូលមូលសមូលនេះថាវាល្អបឋមជាប់រំឬយកប្រើសសដល់គូដែលគេជាប់ឈ្មោះរឿងរឺបបាក់ เดี๋ยวลมไปนี่ก็จะเจ๋งเก๋ปลาทำไมเราเป็นเอาจากเก๋ทำไมยืงยืงอะไรนี่ก็ปองยืงมาสองรูปปอสัตกรรมสองบานน้อยผ่านนักหนึ่งไม่นำตอนเปียกตรงพลานในตีบาทปรบเรือวัวใจจุนเชิญนั่งจุนบัวเงี้ยเลยท่าได้จะใส่โคนน้อยปูนั่งบาทมาไม่ได้เจ็บคอมพิวเตอร์ก็ชอบโยโคนน้อยแต่สอนเพื่ออะไรบาทไอ้สมเด็จก็ชอบได้บาทไอ้ แต่ถ้าเปรียบแปลงในง่ายกว่าเยอะหรือถ้าบ้านใบเชียงดีโปรดใช้ได้ปีกันเลยยืมเติมน้ำมามานี่เจียสกรรมเพียบตีมวยสกรรมเพียบตีปีอายุปะกาชูชายได้ชั้นยืมเงียบมาเถอะโรงแรงกระสานี้นำเถอะบาลังสำหรับนังกอลประพุทธรูปพระองค์ทมอได้มาปีปฏิกรรมเชียตามเจียประดิษฐ์คุณตุย ประชาธิการวัดเจ็ดคนแคมรารามในกรงดาราตชะโรดังไฮมาประดับสถานในบริโภคตุกเจสการ์มาพุทธวิสัยสมัยต่อริงเติมบาทอิมวยในมวยเทียดยืงก่อนเรียบจำจะสิมังในจุมวิญญรงรักษาเนาะ
rồi dựng bàn chạy gần đà lấy nó sao là chung vinh nó mình bán toàn trả tế rồi chỉ rụng kèm ai chạy nắng nhìn nó kẹt rụa sợm đại sợm chương đờ tao người mình xuống rồi tao chạy ở xa đó thằng họ rồi còn lại nhớ chạy gần lấy xa công rồi cô ở sông rông mà người ta dựng hơn chạy còn to là tiếc những cần chạy parking lot chạy chậm ngọt rột dân rồi bằng mình chạy tế cái nào tập liên mười mi tôi muối do người đầy những người bệnh phong chuẩn phong bỏ lan tầm cả và bệnh tập hai mà đẹp như ai bàn thả cả nhiều sập tài ní cứ vay sầm rốc cả lứa cả từ sầm rốn vay sầm rốc cả lứa cả chạy xi măng vay sầm rốc cả lứa từ bản lang pre hơi nâng chạy xi măng cứ chậm nót rột nhơn mà ní chia thì muối สอบថ្ងៃនេះបាទឥឡូវកំពុងតែប្រព្រឹត្តទៅយ៉ាងសកម្មមានគ្នាតែ4នាក់ 4នាក់ដោយតែ3នាក់ 3នាក់ដោយតែ2នាក់ទេបាទគឺកំពុងធំទៅសូសុភ័ក្រនិងលោកកៅសុខុមលោកសំរឿនមកកំពុងទី3បាទធំដែរប៉ុន្តែមិនដល់លោក2នាក់ទេបាទសូមអរគុណលោកកៅសុខុមដែលបានបូជាកម្លាំងកាយចាត់ឲ្យនឹង លោកកាប្រកាសថាដើម្បីជួយឧបត្ថម្ភគ្រប់គ្រងរៃកូយើងឲ្យរីកចម្រើនតរមុខទៀតនេះមកចេះសូមពៀវនេះឲ្យពៀវនេះទៀតនៅលោកទាំងឡាយដែលមានកិច្ចយ៉ាងជួយឲ្យសហគមន៍រៃកូនេះបានរីកចម្រើនសូមអរគុណជួយផលិតកម្មផលិតកម្មមកលោកមកហៅហើយនេះគឺមានលោកគណៈចុកនិងផលិតកម្មគ្រប់បែបយ៉ាងទាំងអស់មិនថាសាវមិនថាទឹក แจกแต่มองให้เอาแต่เมียเปรียบมาเหล่านี้ลูกจะมีเชียงซ่อมลงบริษัทกรรมเทียบเมื่อลูกมอเทผมเปียกโต้งพลานก็มันบานมาแปะได้ใครโลดเข้ามามาจมเชิงเพื่อสกรรมเพียบมวยไทยเทียบมาในบ้านยำดอกเพราะได้ยึดยำไอเพราะอ่านบ้านสร้างกระใช้บ้านเชียร์ที่ย้ายโดยเชียร์มันเคยเอาทำลายมาซ่อมมาอียิปต์เอายิปต์เอาอเมริกัน แค่พอแค่ยังได้มาอีบีซีเนสคือเรื่องการนะเรื่องการต่อสู้ในแต่เวลาบีซีมาเนี่ยบีซีก็ได้ผลได้คอมเพล็กซ์การเนี่ยบ่อยเยอะมากยังก็บีซีลูกก็บีซีได้มาตอนนี้ตราบีซียังไงมาเต้ารัวบ้างมันรัวเต้หมดเยอะก็เวรัวได้รัวยังรัวนั่นคือตัวเทียดทำไมรัวเต้ารัว มันรัวเตยยืมรัวอย่างหอยน้าลูกเนี่ยก็รัวมือคนมือไรได้เป็นเนื้อเป็นเนื้อบานเตยบ่าปั้นแต่มือคนมือนึงส้มดักจะดักลามช่วยมองอะไรก็กลับพ้องลูกเนี่ยเดินก่อนบานบังใบโรยใบเรนุอันนี้ก็ส้มอักคนดอลลูกเนี่ยใส่มือรักปิดตาให้บานบังเพื่อเตียนมือโรยเรียงรอดราม้อนบานก่อนหาย นักฟ้าใบโรยเทียดเอ๋ลูกเสื่อมกินเรนใส่หอยยิ้งก่อนจังได้บานครบปอนหายนักว่าใบโรยเทียดได้ใส่ไปยรมเนียนไปมาราลูกเยือดก่อนรุ่นชาวได้คือเนี่ยใบหุ่นเนี่ยปีหุ่นต่างเอาไปประมวยหุ่นครบมาปอนหายสมบังใบโรยมันตองเทียดก่อนครบอ่านเจียสมาชิก เป็นฉบับเนื้อจากกรมประกอบบาลูนัยคือลูนัยเป็นลายนี้บานโชลคนกระไรเกยไอ้กับบานเชยมาโชลชนะบกดานบกที่เรียงดาราบรรดาข้อการไล่มาช่วยกันต่อรอมกับซานปาริยากาจีนกับเบียนรอมกับเบียนช่วยเธอนี่ช่วยลูกสาวรบแบบยานเนาะโอ้มาคุณโสมจูนโปอดมานสกเรศสักเรศจำรานนราต่อเรื่องเต้า ในขนมกระดานนี้ลูกใจยานไปรอดฟิลาเดลเฟียในใจพอลานึงลูกมอนประมาณอารมณ์นั้นตาหนึ่งช่วยมกช่วยดามชะลอช่วยบอดแจช่วยเรือสำรำไอช่วยโคสช่วยตนาจะช่วยบ้านมาไอช่วยทั้งช่วยสอบครูแบบยานลูกใจยานตั้งที่บอลเป็นเจ้าประทมใส่ร้ายที่ใส่กรงเปรีมากรงเปรีนั่นเกิดเชื่อมันทำไม่ได้เราหดมันได้ ก็การเลยมาชมเชยมากรุบกรุบเนี่ยดันใบชุมโปรเจนั่งงานโมเทเนียก็สอ
ព្រះពុទ្ធរូបដែលលោកបានជៀវបានជួយចាប់ប្រសរនោះប្រសងជួយបន្តទៀតដើម្បីនឹងរីលីកាប្រកាសមកបច្ច័យយកមកសាងសង់ស្ពានរបស់យើងឲ្យវាហើយចំណែកស្ពាននឹងគឺថាដឹកលូនមកមួយឆ្នាំហើយទឹកឆ្នាំនេះវាភ្លៀងវាមិនស្រាសោះវាមិនស្រោអត់មកមកឲ្យតែក្នុងអាទិត្យគឺមានភ្លៀងមួយថ្ងៃពីរថ្ងៃតែភ្លៀងមួយថ្ងៃពីរថ្ងៃមកទៅវាហូរមិនទាន់ ตั้งบุญชอบชิวมอนก็มีจ้าบุญจุ้ยมีนาบานเพื่อแสดงจำกายที่บ้านคือในมีเจ้าตอนนี้ถึงยืนถึงกี่บ้านชมาสมลาบ้านกระทุกจึงกรุงเจ้าเนี่ยยืนก็เลยจำมือกันในจิตคางกันน้ำยืนก็นำดำโดยที่ได้เรายืนมันดังยืนมันเศร้ายุ่งลำพีที่ตะการทำการดำกับน้ำนี้ยืนจำมือแต่กี่อาจจะได้ที่บายดอกเลยยังปีสกรรมเพียบ บริโภคในมาสัลมันนี้ก็สันวัตถะจับแต่ปัญหาจะมาเอาคำซื้อบริการชนชั้นปีที่กำลังเราแล้วรอดนอดไกลนะโซมอคุณโซมจุ่มเรียบรีหลานลูกในเนียงเป็นในสนับที่กรุงกระบาลขณะนี้ลูกเนี่ยคำพงสนับยิบจุ๊บสำเร็จจากกรมบริโภคสายแจ้งตามเว็บไซต์ www.oreyangko.nc.com/us យើងខ្ញុំគណៈកម្មាធិការប្រតិបត្តិសហគមន៍រ៉ែអង្គររណតក្លែងណាសហរដ្ឋអាមេរិកសូមគោរពអញ្ជើញលោកលោកស្រីជាសមាជិកសមាជិកាព្រមទាំងបងប្អូនខ្មែរទូទាំងពិភពលោកមកចូលរួមបុណ្យចូលឆ្នាំខ្មែរជាមួយយើងខ្ញុំតាមកម្មវិធីដោយខាងក្រុមនេះកម្មវិធីបុណ្យចូលឆ្នាំខ្មែរថ្ងៃសុក្រទី28ខែមេសាឆ្នាំ2017 อภอสาโตตุลภิยวดันจึงมกปิติจิตฉายจุบจุมปิสาโพชเนหาថ្ងៃเสาร์ที่ 29 ទេវសាលប្រគេនចង្ហាន់ដល់ព្រះសង្ឃមកដល់មួយព្រឹកជូនពូនក្នុងផ្សាយមកដល់ពីរថ្ងៃត្រង់ពុទ្ធបរិស័ទទទួលពូជនាហាមកមួយរសៀលសម្ដែងបានប្រពៃណីនិងបន្តដោយបែងប្រជាប្រិយផ្សេងៗមកប្រពៃលងាចប្រគំតន្ត្រីសម័យនិងរំកំសាន្តថ្ងៃអាទិត្យទី30ខែមេសាឆ្នាំ2017មកប្រពៃ8ព្រឹកតទៅ ស្រស់ស្រោបអាហារពេលព្រឹកប្រគំតន្ត្រីបុរាណមកដល់មួយព្រឹកប្រគំជាខានព្រះសង្ឃពហុទេវីឆ្លងបន់ចាប់កម្មពិធីហើយបន្តប្រគំតន្ត្រីនឹងរំកំសាន្តបើលោកអ្នកនៅបន្តទៅទៀតសូមតេតងយើងខ្ញុំអោបស្ងៀមបំពេញដប់ 5:01 កោសពី90 លោកយសរុនពីសូនបួនពីពីពីមកភ័យប្រមួយហាសមួយលោកថាគៀប្រពីសូនបួនប្រមួយហកបំបីបំបីសូនចូនប្រាំបួនលោកសូនសម្បូរប្រពីសូនបួនប្រាំរយហកសិបតប្រមួនប៉ែសិបលោកកណិតសិបប្រពីសូនបួនបួនចែមួយសែសិបចូនប្រាំបីលោកកៅយ៉ៃប្រពីសូនប្រមួយបីប្រមួយពីសាមសិបប្រមួនមកភ័យពី ធ្វើនៅក្រុងរ៉ូឡេរណតក្លែងណាថ្ងៃទី28ខែកុម្ភៈពី2017អោកសឿមប្រធានអោកសឿមប្រធានបាទហើយចាំបាច់ក៏ចាប់ជាកម្មវិធីនេះជាមួយនឹងទេសនាបដីបរិយាកោទៅជាមួយផងលោកអ្នកដែលបានជួយមកសូមមេត្តាជួយចាប់ផ្សល់ក្នុងបណ្ឌិតពិសេសក្នុងមន្ទីរឆ្នាំហើយនឹងជួយ ត្រៃបោះពុំម៉ាកាស៊ីននឹងតែផ្ញើថ្ងៃនេះខ្ញុំបាទសូម10ដុល្លារបាទដើម្បីទប់ទល់នឹងចំណាយពីសកម្មភាពរបស់យើងនេះបាទ
บาดมียางเตี้ยโสมจำเรียบท้าลงในนาได้มันบานตัวเตี้ยสนาวได้ในกรรมปฏิบัติเตะรอยไงมาไปเป็นบุญสามสักแค่ไม่ใช่นี้โสมเมตตาตัวจับเถื่อนบาดตัวบริบาดภูมิเมียนอาศัยฐานกรุกรอนคลาเมียนจีโกคลาเมียนไรเตะอัดเพลาอัดนี้อัดโนบาดมันนั่งที่เรื่องใจดอนไอ้กูยิงพยาจอกพยาเลิงเต้าการมุ่งนั่ง ยิงเวดาอันเรดาอันสายยะการมนุษย์ยิงเวดาสายทานกรุกรอนกับคนไทยเมียนเนี่ยพิเอลเกมันสบายเช็ดชาดักเตอร์เวียเขาจับไปนึงยิงก็ลบเชิงเตอร์ลบจอลบแล้วแบบบัดออกมากันนัดเชิงเตอร์บาชมเตียนกันเตยไปทุกสมิตาเตสตูสามกิมบาสนำไปเป็นเจนเนอร์สายทานจับบาดพิเอลจูนโซมอกุลลำดับต่อเตียนนี้ก็โซมเชิงชนะ ในบอลโจทย์น้ำกระลำเฮ้ยได้เมียงไทยนาปีรังเฮนเซอร์รอดดาบานมาช่วยคำนวณเจริญรอดปีสมเชิงชนะผมช้าโดยต่อทันนี้คุณเพียงมันจะรอเทกับคนแต่วิจิตรสำเนาในโจทย์น้ำระบายยืนสมบัติคุณ